ក្តៅក្តៅលោកហេងឡុងទទួលការពឹងពីលោកនៅស៊ីនឿនដើម្បីការពិសិទ្ធនិងជួយរកយុត្តិធម៌តាមផ្លូវច្បាប់លោកហេងឡុងប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានបង្ហាញនៅករណីដីធ្លីរបស់តារាចម្រៀងនៅស៊ីនឿនរហូតឈានដល់ការ ឃុំខ្លួនផងក្នុងនោះលោកបានឲ្យដឹងថាកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2020តារាចម្រៀងផលិតកម្មរស្មីហងមាសលោកនៅស៊ីនឿនត្រូវបានតុលាការសម្រេចឃុំខ្លួននៅមណ្ឌលកែប្រែទី1តាមដីកាបង្គាប់ឲ្យឃុំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញក្រោមការចោទប្រកាន់ពីបទគំរាមកំហែងនិងធ្វើឲ្យខូចខាត នឹងប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសច្ចរិតដែលប្រព្រឹត្តទៅនៅចំណុចលេខ1321ផ្លូវលំភូមិព្រែកតឡុងទី2សង្កាត់ចក្រង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីឆ្នាំ2019 ប្រភពបានបន្តថានៅថ្ងៃទី28ខែធ្នូឆ្នាំ2020នេះដោយទទួលបានការសម្រភសម្រួលទើបសាលាដំបងរាជធានីភ្នំពេញក៏បានចេញនីតិការសម្រេចឲ្យនៅក្រៅខុំបណ្ដោះអាសន្នដោយសំអាងហេតុផល8ចំណុចមកដល់ថ្ងៃទី30ខែធ្នូឆ្នាំ2020នេះលោកនៅស៊ីនឿនក៏បានជួបពិភាក្សាជាមួយនឹងលោកហេងឡុងក្នុងនាមជាប្រធានសមាគម មិត្តសិល្បៈជួយសង្គមដើម្បីស្វែងរកពឹងពាក់មេធាវីស្ម័គ្រចិត្តរបស់សមាគមក្នុងការការពារសិទ្ធនិងជួយរកយុត្តិធម៌តាមផ្លូវច្បាប់ផងដែរប្រភពបានលម្អិតជុំវិញករណីនេះថាលោកនៅស៊ីនឿនបានបញ្ជាក់ថាទីតាំងដែលលោកបានចូលទៅរស់នៅកាលពីឆ្នាំ2009ប៉ុន្តែឆ្នាំ2013ទើបលោកបានដាក់ពាក្យស្នើសុំកាន់កាប់ដីធ្លីពីអាជ្ញាធរ ករណីនេះយើងកំពុងពិភាក្សានិងពិគ្រោះយោបល់ជាមួយមេធាវីនិងក្រុមការងារផ្នែកច្បាប់ដើម្បីការពារជួយរកយុត្តិធម៌តាមផ្លូវច្បាប់បាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជារឿងរ៉ាវក្តីក្តាំតាក់ទងទៅនឹងលោកនៅស៊ីនឿនហើយពេលនេះលោកបានទៅពឹងពាក់ឲ្យលោកហេងឡុងដើម្បីជួយរកយុត្តិធម៌តាមផ្លូវច្បាប់ជូនដល់រូបលោកផងដែរហើយយ៉ាងណាយើងនឹងរង់ចាំមើលថាតើ បន្ទាប់ពីមានការពឹងពររលោកហេងឡុងជួយក្នុងរឿងក្តីក្តាមនេះលោកនឹងទទួលបាននៅយុត្តិធម៌យ៉ាងណាចំពោះផ្លូវច្បាប់បាទហើយតើតើទៅនឹងអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា